ឈ្នះអ្នកដតីជោគជ័យផ្លូវលោកឈ្នះអស់ទុកសោកឈ្នះរោគផ្លូវចិត្តរាត្រីសួស្តីជោគជ័យបណ្ឌិតឈ្នះខ្លួនឯងពិតជីវិតសុខស្ងប់ សួស្តីថ្ងៃសៅថ្ងៃត្រូវបានសុខមានអ្វីគ្រប់មុខចិត្តសុខទេតើអញ្ចឹងទេនោះរស់មួយដំណើរម្តេចចាំបាច់ដើរធ្វើបាបឆ្អាបខ្លួនគ្រាន់តែគិតត្រូវគឺនៅសុខហើយម្តេចឡាយក៏ចាំមនោកម្មគុំគួនអារម្មណ៍កម្មដ្ឋានចិត្តបានទីពួនទីពឹងមមួនសុបសួនស្ងប់ស្ងាត់ មើលអ្នកដតីតាមអ្វីនោះឯងព្រះធัวសំដែងឲ្យមើលបរមត្ថមើលតាមចិត្តឯងក្រែងជួបវិបត្តិជាទុកពេកក្តាត់ខកចិត្តបាត់សុខប្រឹងមួយជីវិតគិតស្វែងរកទ្រព្យដល់ទីបញ្ចប់ទ្រព្យគឺជាគុកប៉ុនធនីការក្នុងសង្សារទុក្ខល្ងងប្រាថ្នាសុខបានទុករហូតសាងល្អក្រណាស់បញ្ច្រាស់ខ្សែកាម មិនមែនធ្លាក់តាមអន្លង់លងងឆោតដូចឆ្នេះត្រូវដឹងកំប្រឹងខឹងក្រោតផ្ដោតយកទិសដៅទៅព្រះនិព្វានពួរគឺអ្វីដែលប្រសើរមនុស្សយើងកាលដែលសូមពួរគឺសូមជោគលាភទ្រព្យសម្បត្តិយសស័ករួមទាំងអាយុវែងទៀតដែរប៉ុន្តែមានពួរវិសេសជាងទាំងធានាបាននៅសេចក្តីសុខដល់ពិតប្រាកដគឺគុណធម៌អប់រំចិត្ត ទ្រព្យសម្បត្តិលៀបយួរជាដើមនេះមិនអាចធានាកុំឲ្យមានវិបត្តិផ្លូវចិត្តបានឡើយនៅមានរឿងច្រើនអណាចសម្រាប់ឲ្យខ្វល់ព្រោះមិនបានអប់រំចិត្តនឹងឯងទាំងដើមមិនចេះឆ្អែតស្កប់ស្កល់ទៀតផងត្រូវចាំថាទោះជាសុខជាមួយនឹងអ្វីច្រើនប៉ុណ្ណាគឺគ្រាន់តែចិត្តសុខប៉ុណ្ណោះពួរដែលប្រសើរពិតប្រាកដគឺគុណធម៌រសាចិត្តទោះបីជួបឧបសគ្គ ឬការប្រត់ប្រាស់យ៉ាងណាក្តីគុណធម៌គឺសិលសមាធិសតិបញ្ញានិងមេត្តាជាដើមរមែងជួយឲ្យចម្រើននៅសេចក្តីមិនប្រមាទហើយមិនកាត់ទុកផ្លូវចិត្តរមែងថិតនៅជាប្រចាំក្នុងជីវិតទៀតផងរហូតដល់ឃើញសច្ចៈទទួលការពិតដោយបញ្ញាលោកកុត្តរៈដែលមានប្រាក់ច្រើនប៉ុណ្ណាក៏មិនអាចទិញបានឡើយតាមពិតនោះមនុស្សយើងមិនចាំបាច់ បានអ្វីឲ្យជាទីរីករាយភ្លើតភ្លើនទៅនោះឡើយគ្រាន់តែមិនចេះទាស់ចិត្តជាមួយនឹងធម្មតាធម៌ប៉ុណ្ណឹងគឺជាជោគលាភដ៏ក្រៃលែងហើយនេះទើបជាពួរដល់ស័ក្តិសិទ្ធិពិតប្រាកដភាពវឹកវួរនៅក្នុងលោកនេះមានក្នុងចិត្តមនុស្សដោយសារពីយ៉ាងមួយវង្វេងស្រឡាញ់ពីរវង្វេងស្អប់ការបើចិត្តស្ងប់ហើយលោកនេះក៏មិនច្របូកច្របល់វឹកវួរអ្វីឡើយដូច្នេះរឿងអ្វី កាយបានក៏កាយទៅបើកាយមិនបានទេត្រូវតែកាយចិត្តយើងឲ្យស្ងប់ទៅបានហើយថ្ងៃស្អែកឧបោសថកំណត់សិលលះបង់មិនទិលសិលបរិសុទ្ធស្ដាប់ធัวស្ងប់ស្ងាត់ចិត្តលំអត់បំណងរួចផុតចាកទុក្ខាមិនចាំបាច់បានអ្វីដោយចិត្តព្រោះថាធัวពិតគួរសិក្សាសាពេធម្មីអនត្តាខ្សឹងខ្សៃតណ្ហានិព្វានង មិនមែនជាកំហុសរបស់លោកនេះឡើយដែលលោកនេះមិនបានប្រព្រឹត្តទៅតាមចិត្តយើងចង់យ៉ាងនេះយ៉ាងនោះតែវាជាសេចក្តីល្ងងរបស់យើងដែលឡែកឯណេះទេដែលយើងត្រូវការឲ្យលោកនេះប្រព្រឹត្តទៅតាមចិត្តយើងប្រាថ្នាដូច្នេះទើបត្រូវស្ដាប់ព្រះធម៌អប់រំសតិរលឹកដឹងសុភវធម៌តាមពិតដែលជាការអប់រំចិត្តចម្រើនបញ្ញាឃើញការប្រព្រឹត្ត ទៅในโลกជាอริยสัจហើយត្រឹមត្រូវตามปัจจัยก็เลี่ยบ้องตัณหาក្នុងចិត្តខ្លួនឯងมันประกันក្នុងโลกอวัยวะมันตะแตงอภิสังขารទៅบ้านผดตก